ចែករំលែកមួយទៅមិនខាតនោះទេខណៈបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសបានកំពុងតែធ្វើធម្មយាត្រាជាបន្តបន្ទាប់ស្នើឲ្យថៃគោរពបទឈប់បាញ់និងដោះលែងកងទ័ពខ្មែរទាំង18នាក់ងាកមកមើលកម្លាំងសាមគ្គីក្រុមហ៊ុនក្នុងស្រុកឯនេះវិញបានបន្តដឹកយកជំនួយមនុស្សធម៌យកជួយគ្រួសារវីរៈកងទ័ពពលីនិងរងរបួសសូមអរគុណនិងដឹងគុណដល់ថ្នាក់ដឹកនាំក្រុមហ៊ុន Gensberg ដែលបានយកចិត្តទុកដាក់និងចូលរួមយ៉ាងសកម្មផ្ដល់ជាជំនួយមនុស្សធម៌ដល់គ្រួសារវីរៈកងទ័ពពលីនេះ ហើយបានឯកឧត្តមលោកជំទាវទាំងអស់បានជួយដល់ខ្ញុំបានឃើញទៅផ្ទាល់បានលេខទុកខ្លះពីមុនមកដែលខ្ញុំអត់ដឹងខ្ញុំថាប្តីខ្ញុំស្លាប់ដឹងតែបាក់លុយណាធ្វើបន់ដឹងទៅទីណាកន្លែងណាកូនគេច្រើនខ្ញុំពិបាកចិត្ត បងមិន បង ខ្ញុំដើរទៅនេះទៅនោះ តែឥឡូវនេះបងបានធូរស្បើយហើយមិនសូវជាឯកាប៉ុន្មានទេណាបង ចា ណា បុណ្យសពស្វាមីបងក៏បានដូចជាតាមប្រពៃណីហើយមានការយកចិត្តទុកដាក់ពីមហាជនក៏ដូចជាភូមិឃុំចាប ចា ង វិញចា ឥឡូវបងមានពាក្យពេចន៍អ្វីថ្លែងអំណរគុណទៅដល់ក្រុមហ៊ុន Gainsberg ចាដែលគាត់បរទេសគាត់មានទឹកចិត្តគាត់មកគោរពវិញ្ញាណក្ខន្ធវីរៈកងទ័ពខ្មែរយើងហើយគាត់ឧបត្ថម្ភផ្ទះជួយលុយទៀតបងចា ខ្ញុំជូនពរគាត់ឲ្យគាត់ទៅវិញបានសុវត្ថិភាពទាំងទៅទាំងមកឲ្យសុខភាពល្អទាំងអស់គ្នាអត់មានពាក្យអីច្រើនទេខ្ញុំមានតែពាក្យប៉ុណ្ណេះខ្ញុំ បងឃើញខាងក្រុមហ៊ុន Gainsberg ពិតជាជួយពិតប្រាកដ ចាជួយពិតប្រាកដគាត់ជួយខ្ញុំពិតប្រាកដបើខ្ញុំនឹកស្មានថាគាត់ជួយខ្ញុំពិតប្រាកដទេ ហើយឥឡូវបងស្រីបានទទួលយ៉ាងពិតប្រាកដដល់ ចា ដៃ ពិត ណាបងណា ប្រាកដដល់ដៃហើយចាខ្ញុំអរគុណគាត់ ផ្ទះអីបងឃើញជាក់ស្ដែងហ្នឹងមែនអត់ ចា បាទអរគុណណាបងណាអរគុណ ចា ក្នុងនាមបងជាភរិយារបស់វីរៈកងទ័ពដ៏ក្លាអង្គអាចក្លាហានមួយរូបបងមានមោទនភាពទេដែលគាត់លះបង់គ្រប់យ៉ាងដើម្បីគ្រួសារក៏ដូចជាសង្គមជាតិ ខ្ញុំមានមោទនភាពលើគាត់ខ្លាំងណាស់បង បាទ បើសិនជាថាមានជាតិក្រោយមែនខ្ញុំសូមជួបគាត់ម្ដងទៀតហើយឲ្យយូរវែងជាងហ្នឹង បាទបងបាទចប់ថ្ងៃនេះដែរក្រុមការងាររបស់ Gainsberg បានឧបត្ថម្ភយកផ្ទះមកជួយបងបងមានអារម្មណ៍កក់ក្ដៅខ្លះទេបង ចា លេខសូវឯកាណាបងណា ចា បាទ បងមានសារអីជាការថ្លែងអំណរគុណទៅដល់ក្រុមហ៊ុន Gainsberg ដែលបានឧបត្ថម្ភផ្ទះជូនបងមួយគ្រឿងមួយផ្ទះហើយនិងថវិកាចំនួន10លានរៀលបងមានសារអីជាការថ្លែងអំណរគុណ ខ្ញុំសូមអរគុណខាងបងបង Gainsberg ទាំងអស់ដែលបានយកផ្ទះនិងលុយមកបកគលជូនខ្ញុំខ្ញុំសូមអរគុណបងបងទាំងអស់គ្នា បាទ